បាទសួស្តីបងប្អូនមួយមួយ Guitar Library ទាំងអស់គ្នាបាទថ្ងៃនេះយើងមានអឺមាន effect Zoom ណែនាំបងប្អូនបាទអាមួយនេះគឺ Zoom G2 1U បាទ 1U គឺអេក្រង់មូលបែបនេះបាទ 1U អេក្រង់មូលបែបនេះបាទហើយនេះគឺ Zoom G2 1U បាទ 1U គឺអេក្រង់ធំបាទអេក្រង់ធំ screen មកវាមានមានអក្សរបាទមានអក្សរអានេះអត់មានទេមានតែលេខបាទ OK វាខុសគ្នាតិចតិចចឹងបងប្អូនហើយស្អាតស្អាតសឹងដូចថ្មីចឹងបាទ99%ហើយបាទគេនេះដូចគ្នាដែរ G2 1 នោះបាទអញ្ចឹងអានេះរៀងស្ទើកន្លែងបេដាល់ដែរបាទស្ទើកន្លែងបេដាល់នេះហើយវាលុបអក្សរបន្តិចតែសំឡេងអីនៅធម្មតាបងអីអេក្រង់អីនៅល្អដំណើរការអីទាំងអស់ ពីដាល់សិបលីមអីនៅទាំងអស់បាទមួយនេះស្អាតទាំងអស់អត់មានកន្លែងទាស់ទេបាទកន្លែងនេះអត់មានកន្លែងទាស់ទេមួយនេះមកស្អាតបាទនេះតម្លៃធូរជាងបាទមួយនេះតម្លៃធូរជាងបាទមួយនេះតម្លៃរៀងខ្ពស់បន្តិចបាទនេះងាយស្រួលទេបងប្អូនទៅបរៀនក៏អាចយកប្រើបានបងប្អូនដែលលេងអាជីពហើយក៏ប្រើបានដែរបាទព្រោះវាយកទៅវាមាន sound ច្រើនមានអីយើងអាចបូកថែមទៀតបានច្រើនអញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការបាទ effect តូចតូចស្រួលដាក់តាមខ្លួនបាទកុំភ្លេច chat មក Guitar Library បាទបងប្អូននឹងទទួលបានតម្លៃពិសេសបាទអរគុណ។